សូមជម្រាបសួរទៅដល់បងដែលជាអតិថិជនរបស់ហាង Retail Fashion ចាពេលនេះមានខ្ញុំទាំងពីរអ្នកនឹងធ្វើការ live បង្ហាញជូនសម្លៀកបំពាក់នារីដូចរាល់ដងអញ្ចឹងប៉ុន្តែថ្ងៃនេះយើងមានទាំងជាប្រភេទរូបកម្មវិធីមានទាំងសម្ពត់ហើយនឹងអាវដែលជាម៉ូដថ្មីមកធ្វើការបង្ហាញជូនទៅដល់បងចាជាដំបូងនេះខ្ញុំមកធ្វើការបង្ហាញជូនជាមួយនឹងម៉ូដរ៉ូបចាពណ៌ទឹកក្បិចចាដែលរ៉ូបនេះគឺជាម៉ូដរ៉ូបកម្មវិធីដែលទៅនាំចូលចាដែលរ៉ូបនេះគឺជាប្រភេទរ៉ូបស្បែកនៅផ្នែកខាងលើហើយផ្នែកខាងក្រោមគឺជាប្រភេទសេរូចាដែលយើងធ្វើពីសេរូក្រែបដែលមានសាច់កណាត់ដែលមានសភាពរាងក្រាស់ល្អចាហើយទន់រលាស់ទៀតចាសម្រាប់ម៉ូដនេះគឺយើងធ្វើជាមួយនឹងស្របទៅដងខ្លួនហើយរាងកតុយត្រីនៅផ្នែកខាងជ័យសម្ពុតចុងសម្ពុតហ្នឹងចាប្រវែងគឺវែងអស់ដីតែម្ដងសម្រាប់រ៉ូបនេះចាខាងក្រោមគឺប្រភេទកតុយត្រីដែលរ៉ូបនេះគឺនៅពេលដែលយើងពាក់ចូលខ្លួនឃើញរាងយើងស្អាតពីព្រោះថារ៉ូបហ្នឹងដេមកជីបជារាងហើយស្របជាមួយនឹងដងខ្លួនទៀតចាដែលយើងមានជាលេងម៉ូដប្រឡោះនៅផ្នែកចង្កេះហ្នឹងទាំងសងខាងចាដែលម៉ូដនេះខ្ញុំបានធ្វើការច្នៃដាក់ជាខ្សែក្រវ៉ាត់ទូចមួយនៅផ្នែកចង្កេះហ្នឹងចឹងធ្វើឲ្យឃើញរ៉ូបហ្នឹងមានលក្ខណៈកាន់តែស្រស់ស្អាតមកកម្រិតទៀតចាដែលរ៉ូបលើខ្លួនរបស់នេះខ្ញុំកំពុងតែស្លៀកបង្ហាញហ្នឹងមានពីរពណ៌មានពណ៌ទឹកប៊ិចហើយនឹងមួយពណ៌ទៀតគឺពណ៌ទឹកក្រូចចាយើងមានពីរពណ៌នេះចាសម្រាប់ទំហំវិញយើងមានទំហំ S M និងL និងទំហំ XL ចាមាន4ទំហំសម្រាប់ឲ្យបងធ្វើការជ្រើសរើសចារ៉ូបនេះអាចជ្រើសរើសបានសម្រាប់ចូលក្នុងកម្មវិធីជប់លៀងកម្មវិធីរៀបអាពាហ៍ពិពាហ៍ឬក៏កម្មវិធីស្មោះសរបានដែលតម្លៃនោះគឺមានតម្លៃ$40បងអាចធ្វើការថតជាមួយនឹងលេខកូដហើយធ្វើការផ្ញើសារចូលទៅក្នុង page Retail Fashion ដើម្បីធ្វើការកម្មង់ទិញបានចាតម្លៃ$40ចាសម្រាប់រ៉ូបនេះដែលមានពីរពណ៌ចានេះផ្នែកខាងក្រោយគឺយើងមានជាស្បៃនៅផ្នែកខាងក្រោយនឹងដូចគ្នាចាជាប្រភេទប៉ាចាអញ្ចឹងជាបន្តទៅនេះខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងរ៉ូបដែលខ្ញុំកំពុងតែស្លៀកបង្ហាញនៅលើខ្លួននេះគឺជាម៉ូដដែលយើងត្រូវតែធ្វើការ restock ចូលថ្មីជាប្រភេទរ៉ូបកមូលសម្រាប់ដៃនេះគឺដៃខ្លីចាដៃរ៉ូបនេះយើងផ្នែកដែលសារតែផ្នែកខាងលើចាប្រវែងខាងលើនេះគេធ្វើជាប្រភេទសាច់ប៉ាជាប៉ាកន្លងបែបនេះចាដូចនេះខ្ញុំបង្ហាញជូនអញ្ចឹងហើយធ្វើរំភាយធ្លាក់ចាប់ពីនឹងធ្វើជាដៃអាវតែម្ដងហើយប្រវែងរ៉ូបនេះគឺវែងអស់ដៃចាប្រវែងផុតអស់ដៃតែម្ដងដែលសាច់កណាត់វិញគឺជាប្រភេទសាច់កណាត់បែបសាច់ហ្វីសាច់រលោងប៉ុន្តែអត់ស្ដើងពេកទេហើយណាមួយយើងមានតំណខាងក្នុងទៀតចាតំណខាងក្នុងគឺបែបនេះជាប្រភេទសាច់ដែលទន់ហើយលាយជាមួយនឹងប្រភេទសាច់ប៉ាក់នៅខាងចុងជើងដូចគ្នាជាមួយនឹងរ៉ូបដែលនេះខ្ញុំកំពុងតែពាក់នេះអាចពាក់ចូលរួមកម្មវិធីបានសម្រាប់បងដែលគាត់ចូលចិត្តម៉ូដបែបដាក់រៀងអត់សូវ sexy ខ្លាំងពេកចាពីខាងក្រោយម៉ូដស្អាតដែលគេលេងម៉ូដមក highlight ជារូបមេអំបៅរូបផ្កានៅពីខាងលើវិញដែលម៉ូដមួយនេះគឺយើងមានពីរពណ៌ចាគឺមានពណ៌កាឈូកហើយនិងពណ៌ដូចតែនេះខ្ញុំកំពុងតែស្លៀកបង្ហាញនេះចាមានពណ៌លឿងហើយនិងពណ៌កាឈូកសុទ្ធតែជាពណ៌ដែលស្អាតយកបើសិនជាបងដែលគាត់ពេញចិត្តអាចធ្វើការកម្មង់ពេញបានដែលយើងមាន3ទំហំគឺទំហំ S M ចាមាន3ទំហំមាន2ពណ៌ដែលនេះខ្ញុំបង្ហាញជូនអញ្ចឹងតម្លៃ$38អញ្ចឹងបើសិនជាបងដែលគាត់ពេញចិត្តចង់ធ្វើការកម្មង់ពេញអាចថតជាមួយនឹងលេខកូដផ្ញើសារចូលទៅក្នុង page Retail Fashion ចាហើយសម្រាប់បងដែលគាត់មានជាការសមាជិកទៀតនឹងទទួលបានការបញ្ចុះតម្លៃ 20% បន្ថែមទៀតសម្រាប់រ៉ូបចូលរួមទីនេះអត់ដល់ទេចាចឹងជាបន្តទៀតនេះខ្ញុំនឹងធ្វើការបង្ហាញជូនជាប្រភេទអាវនិងសំពត់វិញម្ដងចាដែលអាវវិញគឺជាប្រភេទអាវដៃខ្លីហើយយើងមានតជាប្រភេទសម្រេចស្មាមួយទៀតដែលសាច់កណាត់គឺជាប្រភេទសាច់កណាត់អាវយឺតចាដែលមានពីរពណ៌មានពណ៌ខ្មៅនិងពណ៌សចាជាមួយនឹងសំពត់ចាដែលសំពត់នេះគឺជាប្រភេទលក្ខណៈសំពត់ភ្លីសេចាដែលពណ៌នៅលើដៃនេះខ្ញុំបានបង្ហាញហ្នឹងពណ៌ទឹកប៊ិចយើងមានមួយពណ៌ទៀតគឺពណ៌សាច់
ចាយើងមានពីរពណ៌នេះសម្រាប់ធ្វើការជ្រើសរើសអញ្ចឹងនេះខ្ញុំមកធ្វើការផ្លាស់ប្ដូរជាមួយនឹងឈុតនេះជូនទៅដល់បងតែម្ដងចាអញ្ចឹងនេះខ្ញុំនឹងធ្វើការបង្ហាញជូនម៉ូដជាបន្តទៀតចាជាមួយនឹងម៉ូដសម្ពុតជាមួយនឹងម៉ូដសម្ពុតនេះគឺយើងទៅតែធ្វើការ restock ចូលថ្មីដូចគ្នាជាសម្ពុតបែបលក្ខណៈសាច់កណាត់សេរូចាសាច់កណាត់បែបសេរូត្រជាក់ងាយស្រួលក្នុងការពាក់ប៉ុន្តែអត់ស្ដើងទេដោយសារតែយើងធ្វើទំនាប់ខាងក្នុងមួយជាន់ទៀតចាទំនាប់ខាងក្នុងហ្នឹងគឺពាក់ពេលដែលពាក់ចូលខ្លួនទៅនេះប្រវាយវាគឺលើជង្គង់ជាមួយនឹងទំនាប់ខាងក្នុងដែលម៉ូដមួយនេះគេធ្វើមកគេធ្វើរៀងរំភាយនៅខាងនេះពីខាងមុខហ្នឹងពាក់ចូលខ្លួនរៀងខ្លីជាងពីខាងក្រោយចាប្រវែងវាគឺពាក់កណ្ដាលកពួនជើងជាមួយនឹងសម្ពុតមួយនេះដែលគេលេងម៉ូដមកធ្វើជាខ្សែចងចង្កេះនៅពីខាងមុខទៀតហើយមានចំនួន3ពណ៌ចាយកចូលមកនេះគឺមានចំនួន3ពណ៌មានពណ៌នេះគឺពណ៌រៀងខៀវចាពណ៌រៀងផ្ទៃមេឃពណ៌លឿងហើយនឹងពណ៌ខ្មៅចាសុទ្ធតែជាពណ៌ដែលស្អាតអញ្ចឹងបងក៏អាចធ្វើការកម្មង់ទិញបានចាសពុតនេះពេលដែលពាក់ចូលខ្លួនទៅគឺរឹបផ្នែកតាគៀកនេះហើយគេធ្វើវ៉ាល់ចូលទៅក្រោមតែម្ដងចាមាន3ពណ៌ទំហំ free size អញ្ចឹងសម្រាប់បងដែលគាត់មានគីឡូ50ធំ50ជាងចាអាចពាក់ត្រូវជាមួយនឹងសពុតមួយនេះដែលព្រោះអីខាងក្រោយវាគេធ្វើជាប្រភេទចង្កេះកៅស៊ូចាខាងក្រោយពុតនឹងពាក់ពណ៌លឿងម្ដងទៅបងចាបងចានេះខ្ញុំធ្វើការផ្លាស់ប្ដូរសម្ពុតពណ៌លឿងជូនចាដែលសម្ពុតដែលនេះខ្ញុំលើកបង្ហាញជូននេះតម្លៃ$12.5កាក់ចាអាចធ្វើការកម្មង់ទិញបានបើសិនជាបងដែលគាត់ពេញចិត្តអញ្ចឹងនេះខ្ញុំនឹងធ្វើការផ្លាស់ប្ដូរជាមួយនឹងអាវដែលយើងទៅតែនាំចូលថ្មីហ្នឹងចាគឺជាប្រភេទអាវសំយ៉េះស្មាចាអាវនេះគឺអាវដែលយើងទៅតែធ្វើការ restock ចូលថ្មីដូចគ្នាជាប្រភេទអាវដៃតូចហើយគេធ្វើម៉ូដមកសំយ៉េះស្មាជាមួយនឹងម៉ូដមួយនេះចាម៉ូដសំយ៉េះស្មាសម្រាប់ដៃហ្នឹងគឺគេធ្វើដៃរៀងធំចាជាប្រភេទដៃធំហើយគេលេងម៉ូដលេវចាម៉ូដលេវនៅពីខាងមុខនេះវិញម៉ូដនេះស្អាតសម្រាប់បងដែលគាត់ជាយុវវ័យហ្នឹងគាត់ចូលចិត្តពាក់ជាប្រភេទអាវអាចធ្វើការជ្រើសរើសបានជាមួយនឹងអាវនេះចាអាចមិនបាច់ពាក់តនុយក៏ស្អាតដែរពីព្រោះអីសម្រងអាវនេះពេលដែលពាក់ចូលខ្លួនទៅគឺវាអត់ខើចពេកហើយក៏អត់វែងពេកដែរពាក់ចូលខ្លួនទៅគឺឃើញមកល្មមស្អាតតែម្ដងមានពីរពណ៌ពណ៌លឿងហើយនិងពណ៌ខ្មៅពណ៌លឿងនេះក៏ស្អាតដែរចាពាក់លើកសៅទៀតពីរពណ៌នេះគឺសុទ្ធតែជាពណ៌ដែលស្អាតចឹងបើសិនជាបងដែលគាត់ពេញចិត្តជាមួយនឹងម៉ូដអាវនេះអាចធ្វើការកម្មង់ទិញបានតនុយជាមួយនឹងខោតនុយជាមួយនឹងសពុតអីគឺអត់រើសទេស្អាតសាច់កណាត់ស្អាតទៀតចាសាច់បែបលក្ខណៈរាងសាច់តុនអញ្ចឹងនេះខ្ញុំនឹងធ្វើការផ្លាស់ប្ដូរចូលជាមួយនឹងសពុតមុននេះចាសពុតដែលបង្ហាញជូនបងមុនហ្នឹងផ្លាស់ប្ដូរចូលគ្នាតែម្ដងសម្រាប់ពេលនេះខ្ញុំបានធ្វើការផ្លាស់ប្ដូររីកមកហើយជាមួយនឹងម៉ូដស៊ីពាក់ដែលនេះខ្ញុំបានធ្វើការលើកបង្ហាញមួយនេះបន្តិចតែជាប្រភេទអាវនិងសំពត់ចាដែលអាវគឺយើងមានពីរពណ៌គឺយើងមានពណ៌សហើយនិងពណ៌ខ្មៅចាដែលអាវនេះគឺជាប្រភេទអាវលក្ខណៈជាសំយ៉េះស្មាប៉ុន្តែយើងមានលេងជាដៃមួយមួយចាហៀងទៀតនៅខាងឆ្វេងដៃហ្នឹងចាដូចដែលមានខ្ញុំកំពុងតែពាក់បង្ហាញអញ្ចឹងជាមួយនឹងម៉ូដអាវដែលនេះខ្ញុំកំពុងតែបង្ហាញមានពីរពណ៌ពណ៌សពណ៌ខ្មៅពណ៌សិតតែពណ៌ដែលស្អាតដូចគ្នាប៉ុន្តែដោយសារតែពណ៌សដាក់ទៅជាកង់ពលឺនេះខ្ញុំចូលទៅពណ៌ខ្មៅវិញចាតែអាវដែលនេះខ្ញុំកំពុងតែបង្ហាញហ្នឹងគឺជាប្រភេទអាវ free size ចាដែលមានតម្លៃត្រឹមតែ$13ទេសាច់កណាត់ស្អាតហើយម៉ូដក៏ថ្លៃដែរជាមួយនឹងអាវយឺតនេះចាបងអាចធ្វើការថតជាមួយនឹងលេខកូដបានហើយធ្វើការផ្ញើសារចូលទៅក្នុង page Little Fashion ដើម្បីធ្វើការកម្មង់ទិញចាជាមួយនឹងម៉ូដអាវនេះតម្លៃត្រឹមតែ$13ទេចាអញ្ចឹងជាបន្តទៀតនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងសំពត់ចា
សម្ពុតនេះដែលសម្ពុតគឺជាប្រភេទលក្ខណៈជាសម្ពុតភ្លីសេតូចតូចប៉ុន្តែអត់ប៉ោងទេគឺស្របជាមួយនឹងរាងយើងតែម្ដងដែលចង្កេះហ្នឹងគឺជាប្រភេទចង្កេះកស៊ូមានប្រវែងខំជង្គង់បន្តិចសម្រាប់សម្ពុតពណ៌សាច់នេះចាមានពីរពណ៌មានពណ៌ទឹកប៊ិចកម្ៅចាពណ៌នៅលើដៃនេះខ្ញុំពណ៌ទឹកប៊ិចកម្ៅពណ៌នៅលើខ្លួនរបស់នេះខ្ញុំហ្នឹងពណ៌សាច់ចាដែលមាន4ទំហំសម្រាប់សម្ពុតនេះមានទំហំ XS, SM និងទំហំ L ចាអញ្ចឹងបើសិនជាបងដែលពេញចិត្តជាមួយនឹងម៉ូដសម្ពុតនេះអាចធ្វើការកម្មង់ទិញបានចាដែលមានតម្លៃ$10 5កាក់ចាសម្រាប់ម៉ូដសម្ពុតដែលនេះខ្ញុំកំពុងតែបង្ហាញអញ្ចឹងបើសិនជាបងដែលពេញចិត្តជាមួយនឹងឈុតដែលនេះខ្ញុំបានបង្ហាញទាំងអាវទាំងសម្ពុតឬក៏ពេញចិត្តជាឈុតក៏អាចធ្វើការដាក់កម្មង់ទិញបានដែលគ្រាន់តែធ្វើការទុកជាលេខទូរស័ព្ទនៅខាងក្រោមជាមួយនឹងការ live វីដេអូនេះឬក៏ទំនាក់ទំនងមកហាង Little Fishion ដោយផ្ទាល់ដែលមានលេខទូរស័ព្ទ016 95 55 និង05នេះអាយសតចាអញ្ចឹងជាបន្តទៀតនេះខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងម៉ូដអាវដែលទៅតែធ្វើការ restock ឡើងមកវិញតែអាវនេះគឺជាប្រភេទអាវបើកកចាដៃសម្រេចស្មាហើយយើងមានជាប្រភេទតជាដៃវែងទៀតជាមួយនឹងអាវនេះចាដែលម៉ូដនៅខាងក្រោមគឺយើងមានលេងជាមួយនឹងប៉ាក់ផ្កាចាដែលប៉ាក់ផ្កានេះគឺយើងធ្វើការប៉ាក់ជាប់ជាមួយនឹងសាច់កណាត់តែម្ដងសាច់កណាត់គឺមានលក្ខណៈទន់ហើយរលាស់ល្អចាដែលអាវនៅលើដៃនេះខ្ញុំកំពុងតែបង្ហាញណាគឺមានតម្លៃ$16 5កាក់ចាអាវនេះអញ្ចឹងនេះខ្ញុំនឹងធ្វើការផ្លាស់ប្ដូរអាវជាមួយនឹងសម្ពុតនេះជូនទៅដល់បងតែម្ដងចាឥឡូវនេះខ្ញុំបានធ្វើការផ្លាស់ប្ដូររីករាល់ហើយចាផ្លាស់ប្ដូរចូលគ្នាតែម្ដងជាមួយនឹងអាវហើយនឹងសម្ពុតដែលបានលើកបង្ហាញជូនទៅដល់បងមុននេះបន្តិចអញ្ចឹងនេះខ្ញុំធ្វើការបង្ហាញជូនអាវជាមុនសិនដែលអាវហ្នឹងគឺជាប្រភេទអាវដៃតូចសម្រេចស្មាចាធ្លាក់ស្មាដោយដែលនេះខ្ញុំពាក់បង្ហាញជូនអញ្ចឹងម៉ូដនេះស្អាតអាចពាក់ជាមួយនឹងខោឬមួយក៏សម្ពុតផ្សេងគឺអត់រើទេហើយសាច់កណាត់វាគឺជាប្រភេទបែបសាច់កណាត់ក្រៅចាសាច់កណាត់បែបនេះសាច់រលាស់ហើយទន់ងាយស្រួលក្នុងការពាក់ដែលគេលេងម៉ូដមកធ្វើជាលើនៅពីខាងមុខនេះវិញចាពីរពណ៌នេះស្អាតដូចគ្នាពណ៌ខ្មៅនេះគេធ្វើឡាយជាមួយនឹងដៃពណ៌សចាសម្រាប់ពណ៌លឿងគេធ្វើឡាយជាមួយនឹងដៃពណ៌ខ្មៅវិញម៉ូដដែលយើងទៅតែធ្វើការ restock ចូលអាចពាក់ជាប្រចាំថ្ងៃពាក់ធ្វើដំណើរកម្សាន្តបានសុទ្ធតែជាពណ៌ដែលស្អាតហើយសម្រងខ្លួនវាបើសិនជាបងគាត់អត់ចង់ធ្វើការតនុយទេពាក់តទេធ្លាក់ចុះក៏បានដែរចាព្រោះអីសម្រងខ្លួនវាអត់វែងពេកហើយក៏អត់ខ្លីពេកដែរដែលអាវដែលនេះខ្ញុំធ្វើការពាក់បង្ហាញជូននេះគឺយើងមាន2ពណ៌ចាដែលជាទំហំ free size តម្លៃ$10 5កាក់អញ្ចឹងបើសិនជាបងនេះគាត់ពេញចិត្តជាមួយនឹងម៉ូដអាវអាចធ្វើការកម្មង់ទិញបានដែលគ្រាន់តែធ្វើការផ្ញើសារជាលេខកូដចូលទៅក្នុង page Little Fishion បងអមៃនៅស្ទឹងមានជ័យនៅកូស្ពានស្ទឹងមានជ័យតែម្ដងបងបើសិនជាបងជិះពី stop Intercon ទៅចម្ងាយ100ម៉ែត្រចានៅខាងស្ដាំដៃបងនីតាអាវដែលនេះខ្ញុំបង្ហាញឬមួយក៏អាវមួយណាដែរបងចាបើសិនជាអាវដែលនេះខ្ញុំបង្ហាញនេះគឺជាប្រភេទសាច់ក្រែបសាច់ស្អាតពួកនេះពាក់ចូលខ្លួនទៅគឺឃើញស្អាតទៀតចឹងនេះខ្ញុំនឹងធ្វើការបង្ហាញជាបន្តទៀតជាមួយនឹងម៉ូដសម្ពុតដែលជាប្រភេទសម្ពុតបែបលក្ខណៈសាច់សរូចាសាច់សរូដែលម៉ូដនេះគេពេលដែលពាក់ចូលខ្លួនទៅគឺរឹបនៅត្រង់ផ្នែកតាគៀកយើងហើយធ្វើរំផាយយកតែម្ដងដែលរំភាយនេះគេធ្វើខាងមុខរៀងខ្លីជាងចារៀងខ្លីគេធ្វើរៀងវ៉ាល់ចាដោយដែលខ្ញុំបង្ហាញជូនអញ្ចឹងម៉ូដនេះស្អាតអាចពាក់ជាមួយនឹងរបៀបជាអាវខ្លួនខ្លីៗពាក់ធ្វើដំណើរកម្សាន្តទៅតាមមាត់សមុទ្រអីហ្នឹងក៏បានដែរសុទ្ធតែជាពណ៌ដែលស្អាតចាជាប្រភេទលក្ខណៈផ្កាមានពណ៌រៀងនេះពណ៌រៀងចាមានពណ៌រៀងសបែកផ្ទៃមេឃពណ៌លឿងចាពណ៌លឿងដូចនេះខ្ញុំធ្វើការស្លៀកបង្ហាញជូនហើយនឹងមួយពណ៌ទៀតគឺពណ៌ខ្មៅ
ចាមានចំនួន3ពណ៌ដែលជាទំហំ free size បងនីតាអាវមែនបងបើសិនជាអាវមែនជាប្រភេទអាវកស៊ូទេខាងលើហ្នឹងសាច់កណាត់ធម្មតាប៉ុន្តែអត់ប្របាក់ក្នុងការលើកដៃអីទេគឺងាយស្រួលទេពួកអីពពួកអាវនេះវាអត់ធ្វើមករឹបប្របាក់យើងប្របាក់ក្នុងខ្លួនទេពាក់ចូលមកគឺស្រួលខ្លួនណាស់ឃើញស្អាតទៀតអាចធ្វើការកំងទិញបានចាដែលសពុតនេះគឺយើងធ្វើការចងខ្សែមានខ្សែចងទៀត455ណាចាដែលសពុតដែលនេះខ្ញុំកំពុងតែពាក់បង្ហាញនេះគឺជាទំហំ free size មាន3ពណ៌តម្លៃ$12.5កាក់ចាចឹងបើសិនជាបងដែលគាត់ពេញចិត្តចង់ធ្វើការកំងទិញអាចថតជាមួយនឹងលេខកូដផ្ញើសារចូលទៅក្នុង page Little Fashion ក្រុមការងាររបស់យើងនឹងធ្វើការដាក់កំងជូនចាអញ្ចឹងជាបន្តទៀតនេះខ្ញុំនឹងធ្វើការផ្លាស់ប្ដូរជាមួយនឹងប្រភេទអាវសំយ៉េះស្មាចាអាវសំយ៉េះស្មានេះក៏អាវដែលយើងទៅតែនាំចូលថ្មីដូចគ្នាឲ្យបងរត់និរនចាបងអរគុណច្រើនក្រុមការងារយើងធ្វើការខលតំណែងតំណងទៅបងឥឡូវនេះភ្លាមចាដែលអាវនេះខាងលើនឹងគឺជាប្រភេទកៅស៊ូចាកៅស៊ូដែលតុនអត់ធ្វើឲ្យពិបាកក្នុងខ្លួនទេពេលដែលពាក់ជាមួយនឹងអាវសំយ៉េះស្មាងាយស្រួលចាឲ្យសាច់ស្អាតទៀតសាច់ពពួកនេះគឺជាប្រភេទអាវសាច់រាងធ្ងន់ប៉ុន្តែសាច់រលាស់ដែលយើងធ្វើការ highlight ជាផ្កានៅពីខាងមុខនេះវិញសម្រាប់បងដែលគាត់ជា you away គាត់ចូលចិត្តជាមួយនឹងលេងជាមួយនឹងម៉ូតអាវហ្នឹងអាចធ្វើការកំងទិញបានដែលម៉ូតអាវនេះគេធ្វើឲ្យសម្រាប់ដៃចាគឺដៃវែងដៃហ្នឹងគេធ្វើរាងដៃធំចាដៃធំបែបនេះដូចដែលនេះខ្ញុំលើកបង្ហាញជូនអញ្ចឹងសម្រងអាវស្អាតទៀតបាច់តនុយក៏ស្អាតដែរសម្រងអាវវាពាក់ជាមួយនឹងខោកបោជើងប៉ុងអីមកឃើញស្អាតចាអញ្ចឹងនេះខ្ញុំនឹងធ្វើការផ្លាស់ប្ដូរជូនជាមួយនឹងអាវមួយនេះខោបងបងនីតាឲ្យអាវមុនហ្នឹងសាច់យឺតបងសម្រាប់ស្មាហ្នឹងសាច់យឺតចាហើយនៅពេលនេះខ្ញុំបានធ្វើការផ្លាស់ប្ដូររំខានជាមួយនឹងម៉ូតអាវចាដែលអាវនេះគឺជាប្រភេទអាវបើកមានឡេវនៅផ្នែកខាងមុខហ្នឹងចាហើយរៀងខ្វៀលដៃចាដែលមានជារំភាហើយនឹងជាប្រភេទអាវដៃវែងពណ៌សចាតែបងអាចធ្វើការជ្រើសរើសជាមួយនឹងអាវនេះបានសម្រាប់ចាពាក់ទៅដើរលេងឬក៏ពាក់ទៅដំណើរកម្សាន្តផ្សេងបានចាអាចជ្រើសរើសជាមួយនឹងសម្ពុតដូចនេះខ្ញុំបង្ហាញហ្នឹងក៏បានឬក៏អាចជ្រើសរើសជាមួយនឹងប្រភេទខោកបោជើងវែងជើងខ្លីបានផងដែរចាដែលម៉ូតអាវនេះគឺមានតែមួយទំហំទេចាអូមានពីរចាសំតើមានពីរទំហំមានទំហំ S និងទំហំ M ដែលមានតម្លៃ$16.5កាក់ចាដែលមានតម្លៃ$16.5កាក់អញ្ចឹងបើសិនជាបងដែលពេញចិត្តជាមួយនឹងម៉ូតអាវដែលនេះខ្ញុំបានពាក់បង្ហាញនេះអាចធ្វើការថតជាមួយនឹងលេខកូដហើយធ្វើការផ្ញើសារចូលទៅក្នុង page Little Fashion ដើម្បីធ្វើការកំងទិញចាអាវនេះគឺយើងមានជាប៉ាក់ផ្កានៅផ្នែកខាងក្រោមចាដែលជាប្រភេទប៉ាក់ជាប់ជាមួយនឹងសាច់កណាត់តែម្ដងជាមួយនឹងម៉ូតអាវដែលនេះខ្ញុំកំពុងតែពាក់បង្ហាញនេះចាជាបន្តទៀតនេះខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងម៉ូតអាវហើយនឹងខោចាដែលម៉ូតអាវនេះគឺជាប្រភេទអាវកមូលប៉ុន្តែអាវកមូលហ្នឹងគឺករៀងខ្ពស់ចាដៃវាឃ្លៀកដែលយើងមានលាជារំភាយនៅកន្លែងចុងនៅកន្លែងដៃវាឃ្លៀកហ្នឹងហើយផ្នែកខាងស្ដាំគឺវែងជាងចាផ្នែកខាងឆ្វេងជាមួយនឹងអាវនេះគឺលេងជាម៉ូតប្រឆិតនៅផ្នែកខាងក្រោមដែលសាច់កណាត់គេជាប្រភេទសាច់សេរូវាមានពីរពណ៌មានពណ៌ទឹកសមុទ្រណាហើយនឹងមួយពណ៌ទៀតគឺពណ៌ផ្កាឈូកចាជាមួយនឹងអាវនេះចាយើងធ្វើការស្លៀកជាមួយនឹងខោចាដល់ខោនេះគឺជាប្រភេទខោសាច់កណាត់
chà khao để nên châm lược bằng hai ní đây khao nó cứ dạng hợp nó cái lại trong chơ chà khao sẽ cái này chỉ cái cô hay hợp lại trong chơ đại miên chip chỉ một năm nay hàng một nó tận song khang tiệt cho mỗi nàng một khao chà chẳng này khi mình phơi cá plak đô ai cho mỗi nàng khao chun từ đó bong bong từ ở này tay mà đònចាឥឡូវនេះខ្ញុំបានធ្វើការផ្លាស់ប្ដូររៀបរយហើយជាមួយនឹងអាវចាដែលបានលើកបង្ហាញជូនទៅដល់បងមុននេះបន្តិចដែលអាវនេះគឺយើងទៅធ្វើការ restock ចូលថ្មីដូចគ្នាចាផ្នែកខាងលើនេះគឺយើងធ្វើជាប្រភេទកៅស៊ូនេះគឺតុនមែនតើតុនប៉ុន្តែអត់យាទេគឺជាប់ជាមួយនឹងខ្លួនយើងងាយស្រួលក្នុងការលើកដៃអីគឺអត់ប្រមាថតែម្ដងហើយសាច់កណាត់របស់យើងវិញគឺជាប្រភេទសាច់កណាត់រៀងអត់ស្ដាងពេកហើយក៏អត់ក្រាស់ពេកដែរចាមកល្មមតែម្ដងសាច់ក្រឡម៉ូតនេះស្អាតទៀតចាហើយព្រោះអីសម្រងខ្លួនបាច់តណយក៏ឃើញស្អាតដែរដោយដែលនាងខ្ញុំបានធ្វើការលើកបង្ហាញជូនមុននឹងអញ្ចឹងសម្រងខ្លួនវាគឺត្រឹមនេះទេចាដែលម៉ូតដៃហ្នឹងគេធ្វើដៃរៀងធំចាគឺម៉ូតដៃរៀងធំចាដៃធំដោយដែលនាងខ្ញុំពាក់បង្ហាញជូនអញ្ចឹងអាចតណយជាមួយនឹងខោកបយចាពាក់ជាមួយនឹងខោជើងប៉ងឬមួយក៏សពុតផ្សេងបានគឺអត់រើសទេដែលយើងមានតែមួយពណ៌ទេគឺពណ៌ខ្មៅចាពាក់ទៅស្អាតលើកឆាកទៀតជាមួយនឹងអាវមួយនេះដែលយើងមាន3ទំហំគឺទំហំ S M L ចាមាន3ទំហំS M L ជាមួយនឹងអាវដែលនេះខ្ញុំធ្វើការពាក់បង្ហាញជូននេះបងនីតា50គីឡូពាក់កើតបងពាក់បាន50គីឡូជាមួយនឹងអាវសម្រាប់អាវយឺតសម្រាប់មកចាហៀងហ្នឹងពាក់បានអាចធ្វើការកំងទិញបានចាបើសិនជាបងពេញចិត្តជាមួយនឹងម៉ូតអាវយឺតសម្រាប់ស្មានហ្នឹងគឺម៉ូតថ្មីដែលទៅតែនាំចូលទៀតចាអញ្ចឹងបងនេះគាត់ពេញចិត្តជាមួយនឹងម៉ូតអាវដែលនេះខ្ញុំធ្វើការពាក់បង្ហាញជូននេះអាចថតជាមួយនឹងលេខកូដដើម្បីកំងទិញបានតម្លៃ$16 5កាក់មាន3ទំហំ S M L ហើយយើងមានតែមួយពណ៌ទេគឺពណ៌ខ្មៅចាអាចពាក់ជាប្រចាំថ្ងៃពាក់ធ្វើដំណើរកម្សាន្តបានជាមួយនឹងអាវមួយនេះចាបងអាវដែលនាងខ្ញុំពាក់បានជូននឹងតម្លៃ$16 5កាក់ចាមាន3ទំហំអញ្ចឹងបងដែលគាត់មានមាឌរៀងធំបន្តិចហ្នឹងក៏អាចពាក់ជាមួយនឹងអាវនេះត្រូវដែរចាជាមួយនឹងម៉ូតអាវដែលនាងខ្ញុំពាក់បង្ហាញបានហើយទំហំដែលនាងខ្ញុំពាក់បង្ហាញជូននេះគឺទំហំ S បងនីតាសុំលេខម្ដងទៀតចាបងនេះខ្ញុំបង្ហាញជូនលេខកូដម្ដងទៀតអាវសម្រាប់ស្មាមកចំហៀងហ្នឹងចាអាវនេះពាក់បានច្រើនម៉ូតទៀតអាវសម្រាប់ស្មានេះចាស៊ីគ្នាណាណយចាបងនីតាអាវនេះតម្លៃ$13អាវយឺតសម្រាប់ស្មាមកចំហៀងចាអញ្ចឹងបើសិនជាបងពេញចិត្តជាមួយនឹងអាវនេះចាគ្រាន់តែផ្ញើសារជាលេខកូដចូលទៅក្នុង page Little Fashion ក្រុមការងារយើងនឹងធ្វើការដាក់កម្មជូនចាហើយសម្រាប់បងប្អូនដែលគាត់មានជាការសមាជិកនឹងទទួលបានការបញ្ចុះតម្លៃ 20% បន្ថែមទៀតរាល់ការជាទំនិញនៅក្នុងហាងទៅរយៈកាលទេចាហើយសម្រាប់ពេលនេះខ្ញុំបានធ្វើការផ្លាស់ប្ដូររួចរាល់មកហើយជាមួយនឹងម៉ូតអាវនិងខោចាដែលអាវនេះគឺជាម៉ូតរៀងបឆាចាម៉ូតរៀងម៉ូតប្រឆាត់ចាដែលដៃវិញយើងមានជារំភីនៅកន្លែងជាដៃវាឃ្លៀកហ្នឹងជាមួយនឹងរំភីពណ៌សគុណជាមួយនឹងពណ៌ខ្មៅចាដែលអាវនេះខ្ញុំកំពុងតែពាក់បង្ហាញនេះគឺមាន2ពណ៌មានពណ៌ទឹកសមុទ្រនិងមួយពណ៌ហើយនិងមួយពណ៌ទៀតគឺពណ៌ផ្កាឈូកចាមាន2ពណ៌ហ្នឹងអញ្ចឹងបើសិនជាបងដែលពេញចិត្តជាមួយនឹងម៉ូតអាវដែលនេះខ្ញុំបានលើកបង្ហាញនេះអាចធ្វើការសម្រាប់ទិញបានចាដែលមានតម្លៃត្រឹមតែ$12 5កាក់ទេជាមួយនឹងអាវនេះចាដែលបងអាចធ្វើការថតជាមួយនឹងលេខកូដហើយធ្វើការផ្ញើសារចូលទៅក្នុង page Little Fashion ដើម្បីធ្វើការកម្មទិញចាអានេះពណ៌ផ្សេងអត់ចាបងអាវដែលនេះខ្ញុំកំពុងតែពាក់បង្ហាញមាន2ពណ៌ចាពណ៌ទឹកសមុទ្រហើយនិងពណ៌ផ្កាឈូកហ្នឹងខោ60គីឡូពាក់ត្រូវអត់បងខោnàyនេះខ្ញុំកំពុងតែស្លៀកបង្ហាញមានតែមួយទំហំទេគឺទំហំ S ខោនេះចាខ
khao nó cứ dương lên chỉ một rồi lông chà là khao nó nhìn chỉ cái phố ai cho ca tình nổi cho mùi nâng ai nó có sạch đây chà tình nổi bài này có sạch đấy cho mùi nâng một ai nâng rồi có bong khai ở trên một ai ta lẹ tình nổi cho họ bạn này chỉประเภท khao cho cái phố chương khăn khổng cứ hiện hợp ta hay khai khăn mốc cái dương bên lên chỉ đây chỉ một nọt chà rồi nâng clip chà ai cho ca chơi được ban sầm lập bong bên đây đi đẹp vẽ tới thưa ca của bạn đây cho mình thao một phết này chả rồi có vẽ đặt đa lên mình là cầm san xanh của tha rồi lủng nghi xu mình tên thao này chả sách cần nát có hiện tôn lọ đấy chả đặt thao để mình không có phong cách bằng hai mình cứ mình đâm lại đập răng được là chả trong bữa sinh chị bong bên chân cho mình một thao để mình không ban bằng hai nữa ai có ca thọt cho mình lên cốt hai cho ca nhà san cho tụi nó phải đi thọt và rất là mấy cho ca của mỏng tỉnh chà đầm lại đập năm đợt lá miên tai mũi po qua té po máu ra tổng hồng với cây chia phê tổng hồng S ចាឥឡូវនេះនាងខ្ញុំទាំងពីរអ្នកបានធ្វើការបង្ហាញជូនរួចរាល់ហើយជាមួយនឹងសម្លៀកបំពាក់ដែលជាម៉ូដថ្មីទាំង10ម៉ូដអញ្ចឹងបើសិនជាបងៗដែលគាត់ពេញចិត្តនៅម៉ូដណាមួយអាចធ្វើការកម្មងទិញបានដែលគ្រាន់តែធ្វើការផ្ញើសារជាលេខកូដចូលទៅក្នុង page Little Fashion ចាទិញភ្លាមគឺបានភ្លាមតែម្ដងឬមួយក៏បងគាត់អាចចេញមកដល់ហាងដោយផ្ទាល់បានដែលហាង Little Fashion គឺមាន2សាខាទី1គឺនៅលើផ្លូវទៅសក់ផ្អែមទៅមុខបញ្ឆិតជាមួយនឹងភោជនីយដ្ឋានសង្ឃអេលីសេសាខាទី2នៅកោស្ពានអាកាសស្ទឹងមានជ័យថ្មីចាហើយបងដែលមានជាការសមាជិកនឹងទទួលបានការ discount 20% ភ្លាមហើយបងដែលអត់មានជាការសមាជិកទេចំណាយអស់$50ទទួលបានការ discount 20% និងធ្វើជាការសមាជិកជូនបងមួយភ្លាមតែម្ដងចាហើយនេះខ្ញុំសូមអរគុណដល់ប្រិយមិត្តទាំងអស់គ្នាដែលតែងតែគាំទ្រក៏ដូចជាតែងតែតាមដានជាមួយនឹងការ live វីដេអូចេញពី page Little Fashion ជួបគ្នាជាមួយនឹងនាងខ្ញុំនៅនាងជាបន្តទៀតសម្រាប់ពេលនេះនាងខ្ញុំក៏សូមអរគុណសូមជម្រាបលា